ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំមាន Vivo Y17S មួយគ្រឿងពុកម៉ែបងប្អូនដែលវាមានបញ្ហាជាប់ Google account ហើយសម្រាប់ការដោះ Google account នេះដែរយើងអត់ប្រើប្រាស់កុំព្យូទ័រសម្រាប់ដោះណាពុកម៉ែបងប្អូនយើងធ្វើការដោះដៃយកតែម្ដងតោះឥឡូវយើងកុំឲ្យរងចាំយូរយើងទៅទស្សនាវីដេអូធ្វើទាំងអស់គ្នាដំបូងយើងត្រូវចុចនេះវ៉ាលៀនខាងគៀននេះមកពុកម៉ែបងប្អូនចុចពីនឹងឲ្យជាប់មកបន្តមកយើងកុសអក្សរ L ហើយបន្តមកយើងយក screen នេះណាហើយបន្តមកគឺយើងចុចកន្លែងនេះ2ដងណាចុច2ដងកន្លែងនេះមកនេះវាចាញ់ដែរបន្តមកពុកម៉ែបងយកម្រាមដៃ3នេះអស់ញ៉ានេះអស់ម្រាមដៃ3ចាញ់យ៉ាងមកយើងយក setting ណានេះចាញ់មកដល់កន្លែងហ្នឹងហើយពុកម៉ែបងធ្វើការចុចវ៉ាលៀនសងខាងទាំងពីរមកដើម្បីបិទកុំឲ្យវានិយាយណាបិទកុំឲ្យវានិយាយវានឹងចាញ់បែបនេះពុកម៉ែបងអញ្ចឹងពុកម៉ែបងចុចកន្លែងហ្នឹងយកតែម្ដងចុចកន្លែងហ្នឹងហើយពុកម៉ែបងអោសចុះមកខាងក្រោមណាយកនេះកន្លែងនេះមកហើយបន្តមកពុកម៉ែបងបើកកនេះណាបើកកណ្ដឹងមកហើយបន្តមកពុកម៉ែបងធ្វើការថយអស់ពុកម៉ែបងចុចនេះមកយកនេះ Open YouTube ពេលចូល YouTube ហើយពុកម៉ែបងយកកន្លែង setting មកយកបៅវាមកយកកន្លែងនេះមកហើយបន្តមកពុកម៉ែបងនេះវាយ website មួយនេះណាពុកម៉ែបងវាយ website ឈប់ណាខ្ញុំមុនហ្នឹងខ្ញុំនឹងបានខ្ញុំបានវាយមកបាយនេះនេះពុកម៉ែបងចំណាំណានេះយើងយក website នេះណាណាពុកម៉ែបងចូលតាមខ្ញុំនឹងមកតមកពុកម៉ែបងយកនេះយកកន្លែង Easy Share Vivo នេះហើយដល់ពេលយកកន្លែងហ្នឹងពុកម៉ែបងនឹងចាញ់ហើយដែរអញ្ចឹងពេលពុកម៉ែបងចាញ់យ៉ាងហើយពុកម៉ែបងត្រូវមានទូរស័ព្ទធ្វើការ clone app មួយដើម្បីធ្វើការ clone app នឹងបញ្ចូលម៉ែបងយកកន្លែងនេះមកហើយយកក្នុង app ហ្នឹងមកយក clone ណាហើយពុកម៉ែបងធ្វើការ scan មកធ្វើការ scan យ៉ាងមកយើងដើម្បី clone app មួយដែរយើងត្រូវការបញ្ជូនទៅណាមកដកនេះចេញអស់យកនេះហើយសម្រាប់ការធ្វើនេះគឺខ្ញុំធ្វើមុននឹងម្ដងហ្នឹងពុកម៉ែបងនេះគឺខ្ញុំធ្វើការ clone app មួយនេះណាដើម្បីបញ្ចូលទៅនេះអញ្ចឹងខ្ញុំធ្វើការ clone ហើយដល់ពេលធ្វើការ clone ហើយវាអត់ឲ្យពុកម៉ែបងវាសម្គាល់ថាមាន app មួយនេះនៅក្នុងហ្នឹងហើយអា app ខ្ញុំ clone ចូលហ្នឹងហើយដល់ពេលអញ្ចឹងធ្វើម្ដងទៀតអត់បានទេណាអញ្ចឹងខ្ញុំកាត់យកត្រឹមហ្នឹងតែម្ដងពុកម៉ែបងធ្វើការបើក app ហ្នឹងមកបើក app ហ្នឹងហើយពុកម៉ែបងនេះរើសយកកន្លែងនេះមកហើយយកកន្លែងហ្នឹងហើយពុកម៉ែបងនេះយកកន្លែងនេះអត់កូនសោនេះណាយកកន្លែងហ្នឹងវានឹងចាញ់ដែរយើង start វាមកម៉ែបង Vivo ម្ដាយផ្សេងអីវាក៏អាចធ្វើតាមនឹងបានដែរយើងនិចហើយយើងយកនេះមកយើងយកនេះនេះទៀតណាតោះមកគឺយើងត្រូវមានទូរស័ព្ទមួយទៀតយើងនេះចុចបើក Google នេះណាម៉ែបងនេះចុចអាថ្មីបានត្រឹមហ្នឹងហើយយើងចូលកន្លែងហ្នឹងមកចូលកន្លែង Google យើងវាយនេះវាយពាក្យ set up ចាំតិចណាវាលោតទៅវិញ set up នេះ my device វាយហ្នឹងមកបងប្អូនចុចនិចមកយើងរងចាំតិចនេះវាស្គាល់គ្នាបងប្អូនពីហ្នឹងគឺវាស្គាល់គ្នាហើយណាបន្តមកយើងចុចនិចទៀតមក copy ហើយយើងរងចាំវាទីសិនដែរនេះបងប្អូនអញ្ចឹងសំខាន់បងប្អូនដឹងលេខកូដ Google account នេះណាបងប្អូនអញ្ចឹងបងប្អូនវាយចូលក្នុងទូរស័ព្ទនេះណាសម្រាប់លេខកូដ Google account ដែលយើង copy ចូលហ្នឹងមកPlay Store យើងណានេះសម្រាប់ខ្ញុំគឺដាក់ហើយហើយយើងចុច next ទៀតមកយើងរងចាំសិនវាធ្វើការចូលហើយបងប្អូននេះអញ្ចឹងយើងចុច next ទៀតមកណានេះយើងចុចបាច់ back up ណា skip ទៀត skip ទៀតមកនឹងអត់អីទេយើង skip រហូតណា skip អានេះហើយអស់តួនាទីវាហើយយើងធ្វើតែនេះមួយមកបានណាយើងធ្វើការរងចាំសិននេះអញ្ចឹងនេះពុកម៉ែបង Google account យើងបាត់សោហើយអញ្ចឹងមានន័យថាបានហើយយើងចុច start ម្ដងទៀតនេះ
ណាយើងអធិវេតវាទៅព្រោះអីវាបាត់អានេះហើយបាត់កូនសោអីយ៉ាងមានន័យថា Google account ហ្នឹងក៏បានដាច់ដែរទៅតាមដំណាក់កាលវាមកវាងាយស្រួលទេនេះ skip ចុះអត់អីហ្នឹងចុចទៀតមកមកលេចមកអានេះយើង skip ទៅយើងមិនបាច់ down អីវាទេកម្មវិធីវាតម្រូវឲ្យដល់តែយើងមិនបាច់ down វាយើងខ្លះយើងអត់ប្រើប្រាស់ដែរណាចាំតិចវាចាញ់ឡើយបងនេះបងអញ្ចឹងសម្រាប់Vivo Y17 អីបងការ remove Google account វាស្រួលដែរទេបងគឺយើងអាចធ្វើដោយដៃបានយើងអត់ប្រើប្រាស់ computer សម្រាប់ជំនួយទេ Vivo Y17 អីដែលមាន version 14បងណា version 14ហ្នឹងហើយបងអញ្ចឹងនៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេជាចុងក្រោយកុំភ្លេចជួយចុច subscribe channel មួយផង follow page ដើម្បីជួបគ្នានៅវីដេអូក្រោយអរគុណជំរាបលា